សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកំសត់ម្លេះសុខាតារាធុងពេត្រូសរកទឹកភ្នែកសូមអង្វរមហាជនកុំអោយស្អប់សុខាដោយសារពេលនេះនាងធ្លាក់ខ្លួនខ្លាំងមែនទែនដោយសង្កេតឃើញថាតារាទីតុកសុខាសុខានៅតែមានបងប្អូនមួយចំនួនស្អប់ខ្ពើមនាងនោះតារាធុងពេត្រូ បានចេញវីដេអូរៀបរាប់ទាំងទឹកភ្នែករលីងរលោងស្នើឲ្យមហាជនកុំស្អំរូបនាងអីព្រោះនាងជាមនុស្សគួរឲ្យអាណិតជាមនុស្សមានបញ្ហាផ្លូវចិត្តនិយាយអ្វីមិនសូវដឹងអីនោះឡើយតារាធុងពេត្រូបានបង្ហោះវីដេអូក្នុងTikTok របស់ខ្លួនកាលពីម្សិលមិញដោយនិយាយរៀបរាប់ទាំងទឹកភ្នែកបែបនេះថាខ្ញុំសូមចេញវីដេអូមកនិយាយរឿងបងសុខាខ្ញុំមិនមែនថាគាត់ត្រូវទេ បងប្អូនអើយកុំស្អប់គាត់អីព្រោះអីចរិតគាត់តែប៉ុណ្ណឹងទេហើយបើនិយាយពីការនិយាយគាត់និយាយអត់ដឹងខុសត្រូវនោះឡើយគួរបញ្ជាក់ថាក្រោយពីល្បីមួយប្រែរហូតកំណត់តម្លៃខ្លួនសម្រាប់អ្នកជួលខ្លួនឡាយឡើងខ្ពស់រួចមកឃើញថាតារាTikTok សុខាសុខាហាក់ធ្លាក់ប្រជាប្រិយភាពយ៉ាងខ្លាំង ឡែងមានការចាប់អារម្មណ៍តាមដានជីវិតនាងទៀតហើយហើយក៏គ្មានអ្នកជួលនាងទៀតដែរដោយអ្នកខ្លះបានត្រឹមតែយកឈ្មោះនាងទៅលេងសើចជាមួយអ្នកផ្សេងថាអ្នកនេះអ្នកនោះមុខដូចសុខាជាដើមដោយហេតុថាធ្លាក់ប្រជាប្រិយភាពនេះហើយទើបជារឿយៗសុខាសុខាតែងតែដើរសំលួយអ្នកនេះអ្នកនោះពិសេសអ្នកដែលស្និទ្ធជាមួយនាងដូចជាលោកអឹមជីវ៉ាតារាធុងពេត្រូជាដើមនោះ ហើយកាលពីពេលថ្មីៗនេះគេប្រទះឃើញវីដេអូមួយសុខាអង្គុយក្បែរបងវិញដោយនៅលើវីដេអូនោះធុងពេត្រូបានសរសេរខេបឈិនថាសុខាទៅវិញហើយកុំសំកងត្រូវចេះរកលុយផងកុំដើរតែសុំគេធំហើយចំពោះរឿងរ៉ាវស្នេហាពេលនាងកំពុងល្បីឃើញមានរីម្នាក់ដែលហៅថា ជាប្រពន្ធពេញពេញមាត់ហើយតែងតែលេចសកម្មភាពជាមួយគ្នាយ៉ាងផ្អែមល្ហែមទាំងលើបណ្ដាញសង្គម Facebook និង TikTok នោះមួយរយៈចុងក្រោយនេះមិនមែនទៀតនោះឡើយចាពេលនេះសុខាធ្លាក់ខ្លួនដល់បាតហើយបងប្អូនហើយក៏បានវិចបងវិញទៅកាន់ស្រុកកំណើតវិញដែរសង្ឃឹមថាសុខានឹងចេះកែប្រែខ្លួនចេះរកលុយដោយខ្លួនឯងកុំដើរសុំគេទៀន នេះក៏ដោយសារតែភាពអំនួតនិងការឲ្យតម្លៃខ្លួនឯងជ្រុលពេញចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា